បាទសួស្តីអ្នកទាំងអស់គ្នាចឹងថ្ងៃនេះខ្ញុំធ្វើការបើកប្រអប់និង review ពី power bank មកពីក្រុមហ៊ុន Mi បាទសម្រាប់ power bank ដែលមកពីផ្លាកយីហោ Mi នេះបាទចង់ដឹងថាវាមានគុណវិបត្តិនិងគុណសម្បត្តិយ៉ាងម៉េចដែរសូមចូលរួមទស្សនាទាំងអស់គ្នាបាទមុននឹងចូលដល់ការវិនិច្ឆ័យគុណសម្បត្តិនិងគុណវិបត្តិគឺយើងត្រូវបើកប្រអប់វាមើលជាមុនសិនបាទឥឡូវនេះខ្ញុំសូមធ្វើការបើកប្រអប់របស់ power bank នេះសិនបាទនៅពេលដែលយើងបើកប្រអប់ហើយយើងឃើញមានខ្សែ USB ទៅ C បាទសម្រាប់បញ្ចូលថ្ម power bank របស់យើងបាទអញ្ចឹងនៅក្នុងប្រអប់ power bank នេះយើងឃើញមានសភៅណែនាំមួយជាមួយនឹងការបញ្ជាក់ពីការប្រើប្រាស់ថ្មមួយបាទឥឡូវនេះគឺយើងចូលមកដល់តួឯក power bank មីយើងវិញម្ដងបាទខ្ញុំសូមហែក plastic ចេញបាទនេះគឺជា power bank មីបាទមើលទៅគឺរាង slim ស្រស់ស្អាតមែនតើខាងក្រោយមាន wireless charge បាទគឺយើងអាចប្រើ wireless charge ជាមួយនឹង power bank នេះបានបាទខ្ញុំសូមហែក sticker ចេញបាទនៅខាងមុខនេះគឺមានរុន USB មួយជាមួយនឹងរុន Type C មួយបាទវាមានបេតុង power មួយសម្រាប់យើងមើល LED ភ្លើងថ្មរបស់យើងបាទសម្រាប់ power bank មីនេះដែរគឺយើង order នៅក្នុងស្រុកខ្មែរគឺវារាងថ្លៃបន្តិចហើយវាកម្រនឹងមាននៅក្នុងហាងជាពិសេសគឺនៅក្នុង Mi Store តែម្ដងគឺយើងនឹងពិបាករកទិញវាណាបាទសម្រាប់ power bank មីនេះបើសិនជាយើងរកទិញនៅក្នុងហាងនៅស្រុកខ្មែរបាទតម្លៃវាគឺចាប់ពី$43ឡើងទៅបាទសម្រាប់យើង order មកពីចិនគឺតម្លៃវាត្រឹមតែ$22តែប៉ុណ្ណោះបាទអញ្ចឹងបើយើងប្រៀបធៀបតម្លៃវានៅក្នុងស្រុកខ្មែរជាមួយនឹងតម្លៃក្នុងទីផ្សារស្រុកចិនបាទឃើញថាខុសគ្នាពាក់កណ្ដាលម្នាក់បាទបើសិនជាបងប្អូនទាំងអស់គ្នាចង់បានវានៅក្នុងស្រុកខ្មែរគឺយើងត្រូវចំណាយពេលកំងវា1អាទិត្យឡើងទៅបាទឥឡូវនេះគឺខ្ញុំត្រូវចុចបេតុងដើម្បីមើល power bank នេះអាចប្រើប្រាស់បានអត់បាទយើងឃើញថាគឺវាអាចប្រើបានធម្មតាជាមួយនឹង LED ភ្លើងគឺមើលទៅពិតជាស្អាតមែនតើបាទត្រង់កន្លែងដៃច្អល់ដែលខ្ញុំចង្អុលនេះគឺជារុន Type C បាទខាងស្ដាំនេះគឺជារុន micro USB បាទគឺយើងអាចប្រើ micro USB ក៏បានបាទឥឡូវនេះគឺយើងចូលទៅដល់ដំណាក់កាលចាប់ផ្ដើមតេស្តជាមួយនឹង power bank បាទគឺយើងយកខ្សែ micro USB ទៅដោតជាមួយនឹង port USB នៅលើ power bank របស់យើងបាទសម្រាប់រុននៅខាងស្ដាំនេះគឺជារុន USB បាទខ្ញុំនឹងធ្វើការដោតដើម្បីធ្វើតេស្ត power bank ឲ្យបងប្អូនទាំងអស់គ្នាមើលបាទគឺយើងត្រូវយក micro USB មកដោតជាមួយនឹងទូរស័ព្ទរបស់យើងបាទអញ្ចឹងខ្ញុំសូមធ្វើការដោតបាទឃើញថាវានឹងលោតបញ្ចូលថ្មលឿនបាទយើងចាំមើលទាំងអស់គ្នាបាទឥឡូវម៉ោង 9:21 ថ្ម 39% បាទចាំមើលថាវាអាចដោតចូលលឿនបានកម្រិតណាព្រោះ power bank វាដាក់មក support ជាមួយនឹងខ្សែដោតគឺវា support ត្រឹម 25W បាទ 25W គឺយើងឃើញថាវាលឿនគួរសមបាទឥឡូវនេះយើងទុកចោលរយៈពេល1នាទីបាទចាំមើលទាំងអស់គ្នាតើវានឹងទទួលបានថ្មប៉ុន្មានភាគរយបាទឥឡូវនេះគឺម៉ោង 9:22 យើងឃើញថាត្រឹម1នាទីគឺយើងនឹងទទួលបានថ្ម 1% បាទពេលយើងនឹងដោតទៅទូរស័ព្ទរបស់យើង support នឹង fast charge បាទនៅពេលដែលយើងតេស្តជាមួយនឹងទូរស័ព្ទ Android រួចហើយគឺយើងធ្វើការតេស្តជាមួយនឹងទូរស័ព្ទ iPhone វិញម្ដងបាទសម្រាប់ iPhone គឺយើងមានខ្សែ Type C ទៅ Lightning បាទអញ្ចឹងខ្ញុំនឹងធ្វើការដោតឲ្យបងប្អូនទាំងអស់គ្នាមើលបាទសម្រាប់បងប្អូនទាំងអស់គ្នាដែលប្រើ iPhone គឺយើងត្រូវយកខ្សែ Type C ដោតបញ្ចូលជាមួយនឹងរុន Type C នៅលើ power bank បាទនេះគឺជា port Type C បាទសូមធ្វើការដោតបញ្ចូលបាទនៅពេលដែលយើងដោតបញ្ចូលយើងឃើញ LED ថ្មវាលោតអញ្ចឹងមានន័យថាគឺវានឹងដំណើរការបាទបន្តមកគឺយើងយក Lightning ដោតជាមួយនឹងទូរស័ព្ទរបស់យើងបាទជាងឃើញថាគឺវាដោតចូលបានធម្មតាបាទនេះគឺជា LED ដែលបង្ហាញពីភាគរយថ្មនៅលើ power bank របស់យើងបាទបន្ទាប់ពីធ្វើការតេស្តជាមួយនឹងខ្សែ C ទៅ Lightning ចូលមក iPhone របស់យើងហើយគឺយើងត្រូវធ្វើការតេស្តជាមួយនឹង wireless charge វិញម្ដងបាទខាងក្រោយនេះគឺជានិមិត្តសញ្ញា
wireless charge បាទគឺជាសញ្ញាបញ្ចូលថ្មរបស់យើងបាទការបញ្ចូលថ្មតាម wireless charge គឺយើងមិនត្រូវការប្រើខ្សែនោះទេបាទសម្រាប់ការសាកថ្មតាម wireless charge ដោយមិនប្រើខ្សែនេះគឺក្រុមហ៊ុន Xiaomi បានបញ្ជាក់ថាការសាកតាម wireless charge គឺ support ត្រឹម10 W បាទ10 W យើងឃើញថាវាអាចលឿនគួរសមដែរបាទគឺខ្ញុំធ្វើតេស្តជាមួយនឹងទូរស័ព្ទ iPhone របស់ខ្ញុំគឺឃើញថារាល់2នាទីគឺវានឹងឡើង 1% បាទ2នាទី 1% គឺយើងគិតទៅគឺវាអាចបញ្ចូលលឿនគួរសមដែរបាទសម្រាប់អ្វីដែលខ្ញុំរៀបរាប់ពីខាងដើមមកជាមួយនឹងការតេស្តឲ្យអ្នកទាំងអស់គ្នាមើលវាគឺជាគុណសម្បត្តិរបស់ Power Bank មកពីក្រុមហ៊ុន Mi បាទអញ្ចឹងខ្ញុំនឹងតេស្ត Power Bank នេះតាម wireless charge ឲ្យអ្នកទាំងអស់គ្នាមើលម្ដងទៀតបាទដោយការមិនប្រើខ្សែគឺយើងគ្រាន់តែដាក់ទូរស័ព្ទរបស់យើងលើ Power Bank នេះគឺវាបញ្ចូលថ្មដោយស្វ័យប្រវត្តិបាទនេះគឺជាសញ្ញាថ្មដែលលោតបញ្ចូលទៅទូរស័ព្ទរបស់យើងបាទអញ្ចឹងសរុបលទ្ធផលចុងក្រោយមកខ្ញុំឃើញថា Power Bank Mi នេះវាមានចំណុចអវិជ្ជមានមួយគុណសម្បត្តិរបស់វាគឺទំហំថ្មវាតូចត្រឹមតែ 10000 មីលីអង្ពែតែប៉ុណ្ណោះបាទសូមអរគុណដែលបានចូលរួមទស្សនា